មានបងប្អូន3នាក់បានដើរលេងយ៉ាងសប្បាយនៅជុំវិញផ្ទះរបស់ពួកគេទោះបីជាឪពុកម្ដាយបានហាមឃាត់យ៉ាងណាតែពួកគេបានដើរលេងនៅកណ្ដាលថ្ងៃក្រៅយ៉ាងសប្បាយរីករាយនៅពេលនោះក្មេងប្រុសនិងក្មេងស្រីបានដើរចូលត្រឡប់ទៅផ្ទះវិញតែស្រាប់តែមានអ្វីម្យ៉ាងគោះក្បាលក្មេងប្រុសក្មេងស្រីថាហេតុអីឯងវាយក្បាលយើងក្មេងស្រីនិយាយថាយើងមិនបានវាយក្បាលអីទេឯងច្រឡំហើយក្មេងប្រុសបានបន្តទៀតថាប្រសិនបើឯងវាយយើងម្ដងទៀតយើងនឹងវាយឯងវិញជាចៃមិនខានប្រសិនបើយើងធំជាងឯងយើងនឹងស៊ីឯងជាមិនខានព្រោះឯងតែងតែធ្វើបាបយើងពេលនោះហាក់បីដូចជាមានអ្វីម្យ៉ាងតាមក្មេងប្រុសនិងក្មេងស្រីពួកគេបានរត់យ៉ាងលឿនស្រាប់តែរត់បានបន្តិចស្រាប់តែក្មេងស្រីស្រែកថាវ៉ាវហេតុអីឯងធំយ៉ាងនេះនៅវេលាថ្ងៃត្រង់ស្រាប់តែក្មេងប្រុសខ្លាចទៅជាធំហើយចង់ស៊ីក្មេងស្រីទាំងពីរហេតុការណ៍នេះបានធ្វើឲ្យក្មេងស្រីទាំងពីរមានការភ័យខ្លាចយ៉ាងខ្លាំងហើយស្រែកទ្រហោយំឡើងពេញនឹងពេលនោះធ្វើឲ្យក្មេងប្រុសនោះកាន់តែធំទៅធំទៅហើយស្រែកចង់ស៊ីក្មេងស្រីសាច់រឿងរបស់យើងបានកាត់មកដល់ត្រឹមនេះក្មេងស្រីម្នាក់ដែលស្ថិតនៅក្នុងស្ថានភាពនេះកាលពីម្សិលមិញមានក្មេងប្រុសម្នាក់បានសួរទៅកាន់ក្មេងស្រីនឹងឌឺដងថាអេបងប្អូនយាក់ប្អូនឯងបានខ្លាចយាក់ហើយកាលបានឯងខ្លាចយាក់ដែរក្មេងស្រីក៏បានស្រែកថាបើសិនជាយើងខ្លាចយាក់យើងនឹងស៊ីអីមួយគេអាបងក្ដោពេលនោះក្មេងប្រុសក៏បានងាកមកហើយស្រែកថាទៅសិនហើយមិនហ៊ាននៅទេបងប្អូនយាក់បាយបាយពេលដែលប្អូនស្រីគេមកដល់បងស្រីរបស់គេបានស្រែកថាហេតុអីក៏ឯងយូរម្លេះយើងចាំឯងយូរហើយណាយើងដើរឡើងចុកជើងហើយពេលនោះប្អូនស្រីរបស់គេក៏មានចិត្តខឹងទៅលើបងស្រីហើយបាននិយាយថាយើងបានមកយកឯងយ៉ាងលឿនហើយហេតុអីក៏ឯងបន្ទោសយើងចាំមើលណាប្រសិនបើយើងធំដូចជាអាក្រិតវិញយើងនឹងស៊ីពួកឯងជាប់ជាមិនខានពីពួកប្រុសឯងនេះធ្វើបាបយើងម្នាក់ខ្លាចយាក់ចង់ស៊ីយើងម្នាក់ទៀតយើងមកយកយូរក៏ខឹងយើងដែរចាំមើលណាមួយសន្ទុះក្រោយមកវេលាថ្ងៃត្រង់ក៏បានឈានចូលមកដល់នៅថ្ងៃដដែលតែធ្វើឲ្យក្មេងស្រីដែលមានបំណងចង់ខ្លាយទៅជាយាក់ស្រាប់តែមានមៀតធំដោយមនឹកស្មានហេតុការនោះបានធ្វើឲ្យមានការភញាក់ផ្អើលយ៉ាងខ្លាំងធ្វើឲ្យក្មេងទូចទាំងពីរអ្នកមានការភិតភ័យជាខ្លាំងក្មេងតូចទាំងពីរគិតតែពីត្រហូយំហើយក្មេងស្រីដែលខ្លាយទៅជាធំបានស្រែកថាយ៉ាយ៉ាយ៉ាយើងនឹងស៊ីឯងយើងនឹងស៊ីឯងទាំងពីរណែក្រោយពីមានហេតុការបានកើតឡើងជាផ្ទួនផ្ទួនទៅលើក្មេងប្រុសនិងក្មេងស្រីពួកគេបានសម្រេចចិត្តយកដុំថ្មមួយដុំដើម្បីបោះចូលទៅក្នុងអាងប្រភូមិក្នុងផ្ទះដើម្បីទទួលបានសុខសប្បាយក្រោយពីមានហេតុការណ៍ដ៏ចម្លែកកើតឡើងផ្ទួនផ្ទួនទៅលើពួកគេពួកគេក៏សម្រេចចិត្តថានៅលេងក្នុងផ្ទះវិញម្ដងមិនដើរលេងកណ្ដាលថ្ងៃក្ដៅទៀតទេហើយមិនញ៉ាំអ្វីផ្ដេសផ្ដាសទៀតដែរសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះសូមចុច Like Share និង Follow Page និង Subscribe Channel YouTube ម្នាក់មួយសូមអរគុណជួបគ្នាវីដេអូក្រោយ Bye bye